្រុងវាងបងនៅព្រឹងតំលើកែលែងជាធម៌តលើតាមជាពុញ្ញាសាខាយចេញចាសំសារកកូនញោមព្រះកណ្ដាលណាសូមក្រាបថ្វាយបង្គំនៅព្រះសាខាមនោដោយគោរពព្រះតាខាងអនុមោទនាអនុមោទនាអនុមោទនាព្រះសាសនា